បាទសូមគោរពជាសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះដែរខ្ញុំបាទច័ន្ទរាឡានទើបតែកាត់បានឡាន Starex 014 full option ដំបូលបើកពីរតង់ប៊ិចតូចបាទពណ៌សដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទហើយសម្រាប់ពណ៌ខ្មៅយើងមានចាប់ពី08 9ដល់11 12 13ផងដែរបាទចឹងសម្រាប់បងប្អូនដែលមានតម្រូវការ Starex យកទៅប្រកបរបរដឹកភ្ញៀវដាក់ជួលរោងចក្រដឹកសិស្សសាលាបាទចូលចំណូលប្រចាំខែអីណាបាទបងប្អូនអាចតាមដានវីដេអូនេះបងប្អូនណាបាទនេះមួយញ៉ែតកងចាក់សេរីថ្មីឡាននេះដែរម្ចាស់ដើមទឹកតែប្រើទេបងប្អូនមិនទាន់បានមួយឆ្នាំទេបាទអញ្ចឹងបងប្អូនយើងនៅត្រូវការឡាន Starex សេរីខ្ពស់ខ្ពស់ចាប់ពី014ឡើងទៅបាទឡាន full option ដំបូលបើកពីរតង់បាទឡានថ្មីដូចឡានក្រដាសពុនអញ្ចឹងបងប្អូនអាចតាមដានវីដេអូនេះឲ្យដល់ចប់មកហើយសម្រាប់ការលក់វិញគឺឃ្លាំងយើងមានផ្ដល់ជូននៅការបង់រំលោះនិងរំលោះសុទ្ធ100%ផងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ជាអ្នកធ្វើការលក់ដូររកស៊ីគាត់ចង់បានចំណូលបន្ថែមទៀតឬក៏ចង់ផ្លាស់ប្ដូរមុខរបរថ្មីបន្ថែមចំណូលដើម្បីឲ្យមានជីវភាពកាន់តែទូធាហើយបងប្អូនអត់ទាន់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់បងប្អូនអាចមានសមត្ថភាពបង់រំលោះចាប់ពីមួយខែ200ជាងឬក៏300ជាងឡើងទៅបងប្អូនទាំងអស់គ្នាអាចនឹងដាក់ពាក្យស្នើរំលោះសុទ្ធ100%យកទៅប្រកបរបរដើម្បីបង្កើនជីវភាពបានបងប្អូនណាបាទផិនភាកឡានស្អាតសាច់ដែកអីគឺស្អាតខ្ចីបងប្អូនបាទហើយឡាននៅក្នុងឃ្លាំងយើងគឺមានច្រើនមែនតើសារ៉ិចដែលយើងយកចូលស្តុកថ្មីមានចាប់ពី08 9 10 11 12 13 14រហូតដល់019ឯណោះបាទហើយពណ៌វិញយើងមានគ្រប់ពណ៌ដែរពណ៌ខ្មៅពណ៌សពណ៌ប្រាក់បាទថ្មីស្លាកលេខបាទថ្មីក្រដាសពុនអត់ទាន់ប្រើនៅស្រុកខ្មែរក៏មានដែរបងប្អូនណានេះបាទនេះឡានអត់ទាន់មានស្លាកលេខឡានថ្មីថ្មីបាទចាប់ពី012 13 14ឡើងទៅផងដែរបាទអញ្ចឹងបងប្អូនមានមិញដែលទៅតែចូលមើលក្នុង Facebook page ខ្ញុំឬក៏តាម YouTube ក្តី TikTok ក្តីបាទជួយ like ជួយ follow ដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីជាប្រចាំថ្ងៃជាមួយនឹងខ្ញុំបាទទៀតបងប្អូនណាបាទអញ្ចឹងសម្រាប់សាំយ៉ុងគឺក៏យើងមានច្រើនដែរបាទសាំយ៉ុងខ្ញុំបាន like ខ្លះខ្លះហើយបាទអញ្ចឹងវីដេអូនេះផ្ដោតទៅលើ Starex ណាបាទ Starex បាទបងប្អូនពុកម៉ែដែលគាត់ជាអ្នកលក់ដូរធ្វើការបាទឬក៏យកទៅជិះគ្រួសារបងប្អូនមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅបើបងប្អូនអត់ទាន់មានលទ្ធភាពទិញដាច់បងប្អូនអាចមានសមត្ថភាពរំលោះមួយខែ200ជាងឬ300ជាងឡើងបងប្អូនអាចទំនាក់ទំនង chat ចូល page បាន chat មកលេខ Telegram របស់ខ្ញុំផ្ទាល់បានដើម្បីប្រឹក្សាជូនបាទអញ្ចឹងលក្ខខណ្ឌងាយងាយទេបងប្អូននៅភ្នំពេញស្នាក់នៅផ្ទះជួលក៏ដោយក៏អាចដាក់ពាក្យសិក្សាបានដែរឯកសារមានតែតាក់សញ្ញាបត្រសភៅគ្រួសារសម្បត្តិកំណត់2 3មុខហ្នឹងទៅបងប្អូនជាអ្នកលក់ដូរគេមើលទៅលើមុខរបរយើងជាក់ស្ដែងទៅបងប្អូនជាអ្នកធ្វើការមើលតាមប្រាក់ចំណូលប្រាក់ខែចឹងទៅបាទអញ្ចឹងការសិក្សាត្រឹមតែមួយថ្ងៃពីរថ្ងៃគឺបងប្អូនអាចនឹងដកឡានបានភ្លាមភ្លាមបាទអញ្ចឹងបងប្អូនចង់មានលុយជ្រុំខ្លះខ្លះក៏បានតាមលទ្ធភាពណាបាទបើសិនទីបងប្អូនថែទុកលុយទឹកធ្វើដើមទុនវល់រស៊ីមិនចង់ឲ្យអស់លុយពីខ្លួនអញ្ចឹងខ្ញុំសុំរំលោះសុទ្ធ100%បាទបានទាំងអស់អាចសិក្សាបានបងប្អូនណាបាទអញ្ចឹងមួយគ្រឿងនេះគឺ014បាទ014បិចតូចបងប្អូនឡានសេរីខ្ពស់បងប្អូនបាទជន់ដូចឡានសាំងអញ្ចឹងបាទស៊ីប្រេងម៉ាស៊ីនតិចណាស់បងប្អូនណាបាទផ្លាកលេខ2 CK 0385បាទឡាននេះផ្លាកលេខខ្ពស់បាទអញ្ចឹងហើយប្រភេទ full option ដំបូលបើកទៀតណាបាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនគិតថាមានលទ្ធភាពទិញដាច់ក៏ទិញទៅបើអត់ទេបងប្អូនអាចស្នើរំលោះទៅតាមលទ្ធភាពបងប្អូនដើម្បីឲ្យបានឡានយកទៅបង្កបង្កើនជីវភាពណាបាទអញ្ចឹងពេលខ្លះបងប្អូនគិតថាមានកម្រងនឹងផ្លាស់ប្ដូរមុខរបរថ្មីឬក៏គិតថាចង់ធ្វើការបដាលក់ដូរបដាចង់ឲ្យមានចំណូលបន្ថែមទៀតគឺយកឡាននេះដាក់ជួលក្នុងរោងចក្របាទបានមួយខែ6 7 800ទៅឬក៏ជួលដាក់ខាងសាលារៀនបាទអញ្ចឹងបានចន្លោះ7 800អីចឹងទៅបងប្អូនឲ្យគ្នាគាពី300ពាក់កណ្ដាលជាងក៏បងប្អូនសល់ពាក់កណ្ដាលត្រឡប់ទៅវិញបាទនេះគឺជារឿងល្អមែនទែនដើម្បីជួយឲ្យបងប្អូនបន្ថែមរបរបន្ថែមចំណូលចូលគ្រួសារឲ្យមានជីវភាពយើងកាន់តែល្អណាបាទពួកពេលចាំពេលខ្លះយើងចាំដល់មានលុយគ្រប់ចាំទិញវាខាតពេលខាតអាយុច្រើនហើយក៏មិនងាយមានឱកាសនឹងបានសិក្សាជាប់ចឹងមកបងប្អូនគិតថាខ្លួនឯងកំពុងតែលក់ដូរបដើឬក៏ធ្វើការបដើបងប្អូនមានឱកាសអាចសិក្សារំលោះលេងលេងបងប្អូនដាក់ឯកសារទៅបងប្អូនណាសិក្សាជាប់ចាំមកមើលឡានដកឡានបាទឡានយើងមានច្រើនគ្រប់សេរីគ្រប់ឆ្នាំឲ្យបងប្អូនរើសតាមចិត្តណាហើយសាំយ៉ុងក៏មានដែរបងប្អូនណាសាំយ៉ុងខ្ញុំបានឡាយជាច្រើនហើយបាទចឹងថ្ងៃនេះខ្ញុំផ្ដោតទៅលើ Starex 014បិចតូច full option ដំបូលបើក2តង់មួយគ្រឿងនេះដែលយើងតែមកដល់ល្ងាចហ្នឹងបាទហើយមកដល់ភ្លាមខ្ញុំនឹងថតឲ្យបងប្អូនឃើញច្បាស់ច្បាស់ធានាជូនឡានអត់មានប៉ះអត់មានបុកកាត់តបាទធានាឯកសារគ្រប់ស្របច្បាប់100%បាទអញ្ចឹងរស់រាន់ឡើងបងប្អូនអរគ្នាដែលគាត់ចង់បានមុខរបរបន្ថែមណាចង់បានចំណូលបន្ថែមយកទៅដាក់ជួលបាទអាចខ្ចីដៃធនាគារយកទៅរកស៊ីសិនទៅបងប្អូនណាបាទរកស៊ីបានហើយយើងបានឲ្យគេវិញខ្លះខ្លះទៅអញ្ចឹងគឺជាគំនិតវិនិយោគដ៏វៃឆ្លាតបំផុតសម្រាប់បងប្អូនបាទអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទ។